ក្រុមដែលហៅសនីមថាក្រុមបងធំត្រូវបានកម្លាំងសមត្ថកិច្ចបាទខាងទូកក៏ឡំពួតខាត់បានយុវជនតែងតែធ្វើសកម្មភាពកាប់គ្នានៅក្នុងរាជធានីភ្នំពេញគឺបានចំនួនម៉ូតូជា5 6គ្រឿងហើយជនឆ្លងសាយគឺនៅក្នុងប៉ោះនគរបាលរដ្ឋបាលសង្កាត់ត្រឡោកទី1បាទឥឡូវនេះគឺបន្តយកទៅប៉ោះនគរបាលរដ្ឋបាលសង្កាត់ទលាវស័កដែលក្រុមពួកគាត់តែងតែធ្វើសកម្មភាពកាប់គ្នាដែលមានថាគ្នាក្រុមគេហ្មងក្រុមគេមិនដឹងថាក្រុមអីទេណាបាទបាទបាទជនជនក្រុមណាជនក្រុមបាទប្រជាជនមកនេះគឺជាម៉ូតូដែលគាត់ធ្វើមកជួបបាយប្រាប់ប្រាស់តែតែកាប់គ្នានៅក្នុងរាជធានីពេញបាទឥឡូវគឺខ្វាត់បានហើយបាទយកទៅថាប្រមាណអ្នកទេ7265បងមិញសុំវីដេអូនេះបងបាទអីគេសុំវីដេអូនេះមកបាទប្រមាណតែជនចាំទស្សនានៅវីដេអូដែលពូគាត់ធ្វើការបណ្ដឹងដេញកាប់គ្នាយើងអត់ដឹងថាក្រុមបងធំខាងណាទេប្រមាណតែជនបាទមកពីអ៊ីតាលីមកបងឥឡូវគឺខ្វាត់បានហើយនៅប៉ោះនគរបាលរដ្ឋបាលសង្កាត់ទឹកឡកទី1បាទដើម្បីយកទៅប៉ោះនគរបាលរដ្ឋបាលសង្កាត់ទលាវស័កខណ្ឌកាមូនបាទនេះវីដេអូដេញកាប់គ្នាហ្នឹងណាសមត្ថកិច្ចដេញបងសមត្ថកិច្ចដេញខាត់ហ្នឹងបាទចំមិញជួយក្នុងម៉ែណាបងរត់បោសាគាត់កាប់ម្នាក់ណាម្នាក់ណាមិនខាន់ទេវិញគាត់បានចំណុចទីតាំងបាទពីបាទនេះម៉ូតូពួកគាត់ហ្នឹងបាទប្រមាណតែជួយមកគាត់បានហើយបាទចំនួនមក3 4ម៉ូតូបាននៅត្រង់សំណឹកស្តុបសំណង់ទី2បាទឡើងតោទៅហ្នឹងបាទបាទឥឡូវគឺពួកគាត់គឺខាត់បានហើយយុវជនតែងតែធ្វើសកម្មភាពបាក់កាប់គ្នាដែលលះសើនាមថាក្រុមអាធីធីអូបាទមកជួយគ្រូនោះជួយគ្រូនោះទៅសួរហើយបាទឥឡូវយើងសាកសួរជាមួយជនរងគ្រោះបន្តិចសិនប្រមាណតែជនបាទមកយីមកអូនអបបងសុំមួយមើលមុនពេលការ៉ាន់គេដេញការ៉ាន់មកពីណាឈ្មោះទៅណាវិញចេញមកពីមុខណាកាឈ្មោះទៅណាវិញឈ្មោះទៅទាំងណាវិញទាំងនេះច្បាមបើហើយមុនមកដល់លេងហ្នឹងមានហូបមានដាក់កំនុំមានគុំគួនមានណាគេអត់អត់ដាមានទេអ្នកដែលកាប់ប្អូនដែលត្រូវរងរបួសហ្នឹងប្រមាណអ្នកមិញច្រើនណាអ្នកដែលកាប់ហ្នឹងមានក្រុមអីគេក្រុមគេ TDR ហ្នឹងហាសនាមខាង TDR ក្រុមអ្នកកាប់ហើយកាប់ប្រមាណដងហើយដែលកាប់ហ្នឹងអត់ដាមានកំនុំមានគុំគួនជាមួយគេទេហើយតែដល់ជួបឃើញអ្នកកាប់អ្នកទៅហើយម៉ូតូវិញត្រូវឡើងណាខ្លាំងម៉ូតូហើយមនុស្សប្រហែលដើមមកដៅកាប់មកដៅហ្មងមានឈាមអត់ហើយបើមានឈាមបាច់លាត់ទេអឺបើមានស្នាមឲ្យលាត់តិចមើលលាត់តិចមើលអូមកដៅនេះបាទអរអូខេបានហើយប៉ុណ្ណឹងបើចឹងមកដៅនេះកាប់លឿនហើយហើយមានសំរិទ្ធដាក់កាប់នឹងមានគេខ្លះសំរិទ្ធដាក់កាប់នឹងដៅបាទបើអរហ្នឹងអ្នកដែលកាប់នឹងមានដៅតែមកដៅនឹងទេពីដើមបីដើមមុនពេលកាត់ហ្នឹងអនឡាញជិះមកពីផ្ទះដើម្បីមកដាក់លេងហ្នឹងទៅជិះមកពីណាកាវិញអើជិះមកចេញមកពីណាកាវិញហើយមកដល់ពាក់កណ្ដាលផ្លូវយុវជនហ្នឹងក្រុមហ្នឹងដេញកាប់អនឡាញទៅកាប់មិនយកដាក់កាប់ទៅតែមកដាក់ហ្នឹងទេត្រូវមកទៀតពីណាគេមកផ្ទះណាយកពេលណាអូនពេលណាពេលលោកសងធ្ងន់ឬក៏មិនអូនកាប់ត្រូវក្បាលទៀតត្រូវដៃទៀតអត់ដាក់មានគំនុំគុំគួនជាមួយគេទេហើយក្រុមដែលកាប់អនឡាញហ្នឹងឈ្មោះTTR អឺហើយដើរលេងយកប្រលប់នេះអត់ដាក់មានកំនុំគេគ្រាន់មកដល់កន្លែងទីតាំងភ្លាមគេដេញកាប់ភ្លាមមកទៅហើយជាមិញគេដេញកាប់ដល់ចំណុចណាមិញមកយកណាប៉ាអូផ្លូវរដំហើយឥឡូវគឺត្រូវលបោះមកដៅមាត់ភ័ក្រត្រូវក្បាលនឹងត្រូវដៃទៀតអរគុណអំប្រពៅបាទប្រមាណតែជនគឺជនក្នុងគ្រោះមិញត្រូវបានគាត់កាត់បាទដល់ពេលពង្រួចបានមកដល់ទីតូបានអើលឺថាមានកម្លាំងមឹងដេញទៅដល់មឹងកេងកងបងបាទឥឡូវយើងខត់បាន7នាក់មួយម៉ូតូនេះបងយើងខត់នេះមានបានជន់ផ្សាយដល់កាត់ហ្នឹងបានបានបានយកតែសារភាពហ្នឹងបងពូបងជន់ក្នុងគ្រួសារប៉ុន្មានអ្នកដែរ2អ្នកចុះសុំចំនួនប៉ុន្មានអ្នកដែរដែលថាកាត់ជន់ខ្លួនតែម្ដងបងចុះបានប៉ុន្មានអូបាទបាទបាទចុះបងអបធោតានដល់ដកកាត់ហ្នឹងមានហត់បានអត់បងនិយាយចាំពីបាទចូលបបោះចោលហើយអូបាទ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 អត់មានត្រូវបានកាប់ឯងនោះបងនោះហើយត្រូវមកទេដាវបងនោះទៅជាខ្ញុំឃើញទៅជិះក្នុងក្រុមមកនេះទេត្រូវមកដាវបងបាទត្រូវមកដាវគាត់មកចូលមុខមកចូលមុខបាទបាទបាទចឹងជួយរួមគ្រួចំនួន2ណាបងណាតែម្នាក់ទៀតគាត់រករបួសធ្ងន់បាទបាទអូសត្វតាឈាមហ្មងអើយមកដុំថ្មទៅបងបាទអឺបាទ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 ពីជើង
បងជឿមិញមិញបងបងមិញដេញប្រមាណប្រមាណកន្លែងបានបាគាត់ទាំងអស់បងគាត់ដេញបានមកកន្លែងដល់សំណាន់ដល់ពីផងដល់លុយដូនពេញផងនិយាយចောက်គាត់ជីមិនខ្លាចសមត្ថភាពនេះបងបងកម្លាំងបងខាងជាសមត្ថភាពគាត់ជួយបាយគ្នាដែរបងបាយបងតែថាពីគាត់ខ្ញុំម្នាក់ទេបាទបាទបងសមត្ថភាពមុនហ្នឹងខ្ញុំខ្ញុំលើថាមានខាក់សមត្ថភាពទៀតហ៎បាទបាទធាក់ធ្វើលបួលបងធ្វើលបួលអីទេអញ្ចឹងអញ្ចឹងមកក្រុមយកបានសាលាចាក់តមុខមកក្រុមទៀតយកបានសំណាន់ដល់ពីបាទចាំមកក្រុមទៀតចាំបានណាបងអូបាទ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 អរគុណពុះបាទអឺប្រមាណតាជុនឥឡូវនេះគឺកំពុងអធិការនគរបាលខណ្ឌទូកោប៉ោះនគរបាលរដ្ឋបាលសង្កាត់ទឹកល្អទី1ដែលហាក់ការជាមួយនឹងមូលដ្ឋាននៃសង្កាត់ទូលាវសាខណ្ឌកាមូនដោយមុនពេលការថានឹងគឺចំណុចទីតាំងផ្លូវបណ្ដរដំដែលស្ថិតនៅក្នុងសង្កាត់ទូលាវសាខណ្ឌកាមូនរាជធានីពេញបាទជិតនឹងស្ទប់សង្កាត់កាមូនដោយពួកគាត់ធ្វើសកម្មភាពកាប់ទៅលើយុវជន2រយៈបណ្ដាលឲ្យរងរបួសធ្ងន់ម្នាក់គឺបែកក្បាលរសាយកដុំថ្មកាប់ឲ្យយកថ្មគប់ពីក្រោយហើយជួនក្រុមម្នាក់ទៀតគឺត្រឹមមកដៅកាប់ចំកដាខ្នងតែម្ដងជួនសង្ស័យចំនួន7នាក់គាត់បានម៉ូតូចំនួន4គ្រឿងឲ្យយកមកប៉ះនគរបាលរដ្ឋបាលសង្កាត់ត្រឡប់ទី1ហើយធ្វើការបណ្ដេញតាំងពីផ្លូវ5កាប់8គាត់បាន2នាក់ផ្លូវបណ្ដរដំមុខសាលាចាត់ទមុខនោះគាត់បានចំនួន3នាក់និងផ្លូវបាទតួតពងផ្លូវសំណង12បាទគាត់បានចំនួន13នាក់ទៀតសម្រាប់ទាំងអស់គឺបាទតឹងជួនក្នុងគ្រោះតឹងជួនសង្ស័យចំនួន19នាក់ហើយកម្លាំងសមត្ថកិច្ចនៅប៉ុស្តិ៍នគរបាលរដ្ឋបាលសង្កាត់ទឹកឡោទី1យកមកប៉ុស្តិ៍នគរបាលដើម្បីសាកសួរនាំជួនសង្ស័យដែលបានកាត់ទៅលើជួនក្នុងគ្រោះក៏បានសារភាពថាបានកាត់បណ្ដាឲ្យត្រូវមកដៅហើយយកដៅនោះបោះចោលតាមផ្លូវចំណែកឲ្យដុំថ្មដែលបានគប់បណ្ដាឲ្យផង់បាយអលាក្បាលនោះដោយជួនក្នុងគ្រោះត្រូវបានសម្រាប់ព្យាបាលនៅមន្ទីរពេទ្យលោកសងដើម្បីធ្វើការស្គ្រូបន្តសិនហើយព្រមទាំងជនមកកំពុងការភ្ញាក់ផ្អើលយ៉ាងខ្លាំងដោយក្រុមយុវជនបាទដែលមានរហ័សសម្ងាត់ថាក្រុម TTR ដែលបានកាប់ទៅលើយុវជន2នាក់ដែលបណ្ដាលឲ្យរងរបួសធ្ងន់ឥឡូវនេះគឺកម្លាំងសន្តិសុខកំពុងតែរៀបចំម៉ូតូចំនួន4គ្រឿងបាទដើម្បីយកទៅរក្សាទុកនៅប៉ុស្តិ៍នគរបាលរដ្ឋបាលសង្កាត់ទៅលើភាសាដែលមុនពេលកាលនេះគឺកាប់នៅតាមបណ្ដាលផ្លូវបាទព្រះនរោត្តមបាទចិននឹងស្ទប់បាទចំការមុនឥឡូវនេះគឺរៀបចំម៉ូតូទុកដាក់ដើម្បីយកម៉ូតូទៅរក្សាទុកនៅប៉ុស្តិ៍នគរបាលរដ្ឋបាលសង្កាត់ទៅលើភាសាវត្តមានលោកនៅប៉ុស្តិ៍នគរបាលរដ្ឋបាលសង្កាត់ទៅលើភាសាក៏បានមកដល់ចំណុចទីតាំងកន្លែងបាទដែលខត់ខ្លួនបាទនៅប៉ុស្តិ៍នគរបាលរដ្ឋបាលបាទទឹកឡោទី1បាទជួនសង្ស័យនៅខាងក្នុងអណោះប្រិមត្តជនបាទជួនបាទជួនសង្ស័យនៅខាងក្នុងចំនួនចំនួនប្រុសចំនួន6នាក់7នាក់បាទហើយតាមការបញ្ជាក់ពីកម្លាំងសមត្ថកិច្ចគឺខត់បាន3កន្លែងអណោះប្រិមត្តជនបាទនេះគឺជាម៉ូតូដែលពួកគាត់ធ្វើមជ្ឈបាយដល់ប្រើប្រាស់តាមដល់ផ្លូវដែលតែដែលតែងតែកាប់គ្នាបាទទៅបងអបងជុនជុនសង្ស័យនៅក្នុងតែបងអូបាទហើយកម្លាំងមន្ត្រីកំពុងតែរៀបចំយកម៉ូតូចំនួន14គ្រឿងបាទមាន Honda Beat ពណ៌ខ្មៅលីសអ2គ្រឿងជាមួយនឹងម៉ូតូ Suzuki Nick និងម៉ូតូ Mazda Scoopy 1គ្រឿងទៀតបាទហើយវត្តមានកម្លាំងសមត្ថកិច្ចប៉ុស្តិ៍នគរបាលរដ្ឋបាលសង្កាត់ទលាវសាក់បាទថាការជាមួយនឹងកម្លាំងសមត្ថកិច្ចប៉ុស្តិ៍នគរបាលរដ្ឋបាលសង្កាត់ទឹកឡោទី1បាទធ្វើការខត់ខ្លួនយុវជនដែលតែងតែធ្វើសកម្មភាពបកាប់គ្នាឲ្យចំនួនបាន7នាក់រួមជាមួយនឹងជនគ្រោះចំនួន2នាក់ទៀតគឺបាទ9នាក់នៅក្នុងហាកាកលើគឺស្ថិតនៅត្រង់ចំណុចផ្លូវព្រះនរោត្តមដែលស្ថិតនៅក្នុងសង្កាត់ទលាវសាក់ខណ្ឌកាមូនរាជធានីភ្នំពេញដោយក្រុមយុវជនដែលមានលះសិលមថាក្រុម TTR ហ្នឹងបានកាប់ទៅលើយុវជន2នាក់បាទមកដាវចំបាទចំខ្នងបាទនឹងយកដុំថ្មគប់ចំក្បាលខាងក្រោយបណ្ដាឲ្យបាយរលាក្បាលឲ្យរងរបួសធ្ងន់ត្រូវជូនទៅកម្មាធិការបាទនេះគឺជនសង្ស័យខាងក្នុងប៉ុស្តិ៍បាទបាទឃើញថាហោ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 អេផ្លែមួយបាទអជនសង្ស័យចិត្តចេញមកថាកម្លាំងសមត្ថកិច្ចនៃខណ្ឌចំការមនហេដូបងចង់មកដល់ទីតាំងការថែដែរហើយដើម្បីទីតាំងនៃការថតហ្នឹងបាទគឺថតតែគាត់ទីថតតែចេញមកដើម្បីថតលីថតរបស់បងបាទជាងចាំគុសនាទាំងអស់គ្នាលីជីមកមើលជីមកមើលទៅវិញទៅខ្ញុំខ្ញុំទៅវិញជីមកទៅវិញជីមកទៀតបាទគឺខត់បានចំនួន7នាក់ហើយឥឡូវនេះគឺជួនសង្ស័យចាប់បានបញ្ចេញមកហើយហើយប្រិមត្តជនរួចចាំបន្តិចទៀតបាទ
នៅក្នុងប៉ោះចំនួន17នាក់តែតែអសំ5ទៅយុវជនបងប្អូនបាទដែលតែងតែចលើសបើសឬជាឆ្លើយបាទក៏ដូចជាប៉ុណ្ណឹងអំពើហង្សាខាងលើសូមមេត្តាអាចផ្អាកឈប់ឈប់បានទៅកុំឲ្យមានហាក់ការខាងលើបន្តទៀតព្រោះដោយសារតែនេះគឺជាទង្វើដែលគេស្អប់ខ្ពើមឥឡូវក្រុម TTR ចាប់បានចេញមកហើយប្រមាណជនបាទម៉ោងរង2នាក់បាទ2នាក់បាទមក2នាក់លើឡើងលើរជនហើយប្រមាណជនបាទដល់លើរជនសិន2នាក់ដល់លើរជនហើយបាទអាយុប្រហែលជាមិនក្រោមពី18 19ឆ្នាំទេសុទ្ធតែយុវជនបាទខាត់បាន2នាក់ហើយដល់លើរជនបាទនៅចំនួន15នាក់ទៀតបាទនេះបាទជនសង្ស័យជនដែលបានធ្វើសកម្មភាពកាត់មិញប្រមាណជនបាទឥឡូវមក2នាក់ទៀតហើយមក2មក2នាក់ទៀតអត់ទាស់4នាក់សិនបាទនៅ3នាក់ទៀត3នាក់ទៀតមកប្រមាណជនមក2នាក់ទៀតហើយបាទមក2នាក់ទៀតបាទនៅម្នាក់បាទនៅម្នាក់ទៀតបាទនៅម្នាក់ទៀតបាទនេះមកម្នាក់ទៀតហើយបាទអ្នកកាប់ប្រិមត្តជនបាទអ្នកកាប់អ្នកជនថ្មគប់បាទអូនឯងមិនឈ្មោះអីគេអាជីមកអាជីមកឈ្មោះគេមកមួយតោះអាដប់អានវិញទៅបងនោះបិទនឹងមុខបិទមុខអូនអូនឈ្មោះគេអូនអបៅអបៅអូនឈ្មោះគេអូនណាក្រុមណៃក៏ខ្លាំងមែនអូនដាដល់កាប់គេអូនអូនបងសួរមួយមូលហេតុអីបានជាណៃគប់វាអូនណាក្តីណានិយាយមកម៉ាត់ទៅមើលមកខ្ញុំនិយាយម៉ាត់ទៅឆ្លើយមកមានអីអរណាមឈ្មោះមកយកអរណាមឈ្មោះមកយកអត់បានកាត់ទេទៅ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 កាត់ជើងខ្លះមកកាត់ជើងកាត់ជើងអ្នកសាពូមានមើលជើងផងបាទបងយកឲ្យកាត់ដែរអូនអូបងយកឲ្យកាត់អូនណាណាក្តីគាត់មកយកក្តីមកយកគេក្តីខ្ញុំសុំអត់ខ្ញុំសុំអត់ណាខ្ញុំណាគប់អូនបាទឥឡូវកំពុងសមត្ថកិច្ចខាត់បានហើយគឺយកទៅប៉ោះហើយនគរបាលរដ្ឋបាលសង្កាត់ទៅលើភាសាបាទបញ្ជូនចេញហើយបាទបញ្ជូនទៅប្រមាណជនចេញមកចេញមកបាទបញ្ជូនទៅហើយបាទយកទៅប៉ុននគរបាលរដ្ឋបាលសង្កាត់មីខាងមីបាទប៉ុននគរបាលរដ្ឋបាលសង្កាត់ទៅលើសាដោយក្រុមដែលកម្មមិនដល់ជំនាញដាក់ឈ្មោះថាក្តី TTR កាប់ទៅលើយុវជនចំនួន2នាក់បណ្ដាយរងរបួសត្រូវខ្នងចំនួនម្ដាយនិងចំនួនម្នាក់ទៀតគឺរងរបួសដល់ថ្នាក់បែកក្បាលប្រមាណជនគឺរងរបួសជាទៅមុខទៀតរដ្ឋបាលធ្ងន់ដោយត្រូវបានបញ្ជូនទៅកម្មវិធីពេទ្យដើម្បីធ្វើការស្គ្រុំតន់ហើយជួយសង្ស័យចំនួន7នាក់ដែលមានលោហៈសនាមថាក្រុម TTR បាទដែលជោគដំថ្មកាត់ក៏ដូចជាដាវកាត់ទៅលើជួនគ្រោះអំណាចរដ្ឋបាលធ្ងន់ត្រូវបានបញ្ជូនទៅកម្មវិធីពេទ្យចំនួនម្នាក់ជួយសង្ស័យចំនួន7នាក់គាត់បាននៅចំណុចទីតាំងផ្លូវ598មួយក្រុមនិងមួយក្រុមទៀតនៅតាមបណ្ដាផ្លូវព្រះនរោត្តមទូមុខនៅសាលាបឋមសិក្សានិងមួយក្រុមទៀតគាត់បាននៅត្រង់ចំណុចបាទ stop សំណង12តាមមកតាមមកបាទឥឡូវគឺកម្លាំងសមត្ថកិច្ចធ្វើការខកខានបណ្ដាញយកចាប់បានចំនួន7នាក់សហមជ្ឈបាយប្រើប្រាស់ហ្នឹងម៉ូតូចំនួន4គ្រឿងបាទហើយឥឡូវនេះគឺយកទៅប៉ុននគរបាលរដ្ឋបាលសង្កាត់ទៅលើតាតែត្រូវដែរក្រុមដំបងដែលមានឈ្មោះថា TDR ហ្នឹងគឺកាប់នៅចំណុចផ្លូវបាទផ្លូវនរោត្តមដែលនៅត្រង់ចំណុចបាទ stop ចំការម៉ូនហើយឥឡូវនេះគឺធ្វើការបណ្ដាញដេញបានហើយប្រិមត្តជនបាទឥឡូវនេះគឺមកដល់នៅចំណុចស្ពាន15មករាបាទចិត្តដល់នឹងខណ្ឌដល់ខណ្ឌចិត្តដល់ខណ្ឌចំការមកដែរប្រហែលជាជួយបាទប្រហែលជាជួយសង្ស័យថាបានចំនួន7នាក់ពាក់ព័ន្ធក្នុងករណីប្រាប្រាហង្សាដកដាវកាត់ទៅលើយុវជនហើយនឹងយកដុំថ្មគប់បណ្ដាឲ្យជួយនគរនោះគឺបៃលៀងក្បាលទៅបានជួយនឹងកម្មទី8តាមបីធ្វើការស្រួលបន្ទាន់ផងដែរហើយកម្លាំងសមត្ថកិច្ចខណ្ឌដូនពេញហើយខណ្ឌចំការម៉ូតជាមួយនឹងខណ្ឌទូកោបាទថាការមូលដ្ឋានបន្តែងតែងចាប់គាត់បានហើយប្រមាណជាជនហើយធ្វើដំណើរតាមដំណើរផ្លូវសាព័ន្ធរស្មីចិត្តដល់នឹងផ្លូវបាទអរនេះបងប្រមាណជាជនបានលើជនសង្ស័យប្រមាណជាជនបាទហើយយើងធ្វើដំណើរមកតាមដើមផ្លូវសហព័ន្ធអាស៊ីហើយដល់ចំណុចក្តាំងពីរឯងប្រមាណជាដល់ប៉ុននគរបាលរដ្ឋបាលសត្វលេបតាយបាទអូប្រមាណជាជនមកនេះក្រុមបងធំ
ដែលមានលហាសនាមថាក្រុម TTO បាទដែលបានអាកាប់ទៅលើយុវជន2នាក់បណ្ដាឲ្យម្នាក់នឹងយករងថ្មគ្រប់បាយកលៀសស្វាបាទនឹងម្នាក់ទៀតនឹងរងរបួសម្ដាយចោលចោលខ្នងប្រជាជនបាទហើយយើងគួរប្រពោះព័ត៌មានទៅពីក្រុមក្រុមក៏បញ្ជាក់ថាដែលមានដំណោះទេហើយធ្វើដំណើរតាមរាប់រឿងនេះក៏ឃើញក៏ដកដើរកាត់ក៏ប្រមិត្តបាទគាត់បានហើយប្រមិត្តជនមកក្រុម GTO ដែលមានលាស្នាមអរព្រះយើងក៏សូមចូលរួមចែករំលែកព័ត៌មានដល់ក្រុមការងារយើងទទួលបានហើយសូមផ្ដាំទៅយុវជនបងប្អូនជំនាន់ក្រោយក៏អាចជាបានកាធាទៅហើយនៅអំពើហង្សាដែលកើតឡើងគឺវាមិនល្អទេសម្រាប់បងប្អូនប្រជាពលរដ្ឋដូចជាអាណាព្យាបាលដែលអង្គថាគោរបស់ខ្លួនដើរជាលក្ខណៈក្រុមបងធំដែលតែងតែបង្កបញ្ហាបង្កចំនួនបាទទៅឲ្យក្រុមគ្រួសារនាំខ្លួនអ្នកជួនសង្ស័យទៅប៉ុស្តិ៍នគរបាលរដ្ឋបាលសង្កាត់ទៅលើសាដោយគាត់មានក្រុម TTO ដែលតែងតែធ្វើសកម្មភាពបង្កាត់ទៅលើយុវជនហើយតាមអង្គការព័ត៌មានពីបងប្អូនជាប្រដ្ឋដែលបានភ្ជាប់ក្រុមខាងយើងដែរគឺយុវជនក្រុមនេះគឺមានជាច្រើនអ្នកមែនទែនបាទដែលកាត់ហ្នឹងគឺជាច្រើនប្រហែលជា70-30អ្នកហើយម៉ូតូព្យួរបាយ15ឡានហ្នឹង10ម៉ូតូជាងបាទហើយគាត់បានចំនួន17អ្នកបាទអសរប្រមាណគឺរត់អស់ហើយប្រជាជនបាទគាត់បានតែ7អ្នកទេឥឡូវយើងធ្វើដំណើរមកដល់ផ្លូវបាទព្រះធិរោះបាទមកដល់មុខនឹងសាលារៀនវិរាយតួមុខនឹងប៉ុស្តិ៍នគរបាលរដ្ឋបាលសង្កាត់លាវសាបាទមកដល់ប៉ុស្តិ៍ហើយជិះទៅមុនបាទឥឡូវរទុនកំណាសមត្ថកិច្ចដឹកមកដល់ប៉ុស្តិ៍នគរបាលរដ្ឋបាលសង្កាត់លាវសាហើយដាក់បងឡង់ស្គើដាក់បងឡង់ស្គើមកបាទដាក់ប៉ុស្តិ៍មកបាទឥឡូវមកដល់ប៉ុស្តិ៍នគរបាលរដ្ឋបាលសង្កាត់លាវសាឲ្យប្រមាណតែជនអូនណាក្តីណាអូនណាឈ្មោះគេអូនអូនណាមួយអូនអូនណាមកអូនណាកាប់គេមកអូននេះមីអានឹងមីទៅណាទៅវាអូអូទៅវិញគ្រឿងបាទទៅឲ្យប្រមាណជនចូលដល់ក្នុងហើយបាទបាទឥឡូវនេះគឺអាយុមកដល់ចំណុចអពស់នគរបាលរដ្ឋបាលសង្កាត់ទលាបស័កខាងចំការមូនរាជធានីភ្នំពេញដល់ក្រុមដែលមានលហាសនាមថាក្រុម TTR ហ្នឹងបាទបានកាប់ទៅលើយុវជន2នាក់បណ្ដាលឲ្យរងរបួស
ម្នាក់បៃក្បាលដោយយុវជនយកដុំថ្មគប់ហើយម្នាក់ទៀតគឺរងរបួសម្ដាយចំពីក្រោយខ្នងតែម្ដាយឲ្យមានការជួយជោគចាប់ឲ្យតាមប្រភពពលមានបឋមគឺនៅមុនពេលកើតហើយគឺពួកគាត់ចេញពីកោះពេជ្របាទនាការធ្វើដំណើរមកមកដល់ចំណុចផ្លូវរដំក្រោមនឹងស្ទប់បាទចំការមុនហ្នឹងត្រូវបានក្រុមអធិតអនហ្នឹងយកដាវជាមួយនឹងដុំថ្មគប់វាយពីក្រោយម្ដាយជួយគ្រូពីនេះរងរបួសធ្ងន់ត្រូវបានបញ្ជូនទៅកម្មវិធីពេទ្យដើម្បីធ្វើការស្គ្រុំទាន់នេះជាបំណងបឋមនៅក្នុងការយើងទទួលបានពីចំណុចទីតាំងកន្លែងកើតក៏ដូចជាទទួលបានពីជនគ្រោះដែលក្រុម TTR ហ្នឹងដែលមានលះហ្នឹងក្រុមបងធំដែលតែងធ្វើសកម្មភាពបកាត់បាទបណ្ដាឲ្យគាត់ហ្នឹងរងរបួសត្រូវបានជូនទៅកម្មទីពេទ្យម្នាក់បាទបែកក្បាលពីក្រោយបាទហើយរងរបួសធ្ងន់ចំណែកឯម្នាក់ទៀតគឺត្រូវមកដាវបាទប្រិមត្តជនបាទយកដាវកាត់បាទបណ្ដាឲ្យមកដាវនឹងចំខ្នងបាទបណ្ដាឲ្យរងរបួសបាទស្រាត្រូវបានក៏ប្រជាដាថាគាត់មិនអត់អីទេប្រជាជនគ្រាន់តែរងការឈឺចុកតាក់តែម្ដងហើយស្លាកលេខម៉ូតូពណ៌ទឹកក្រូចពណ៌ក្រហមគឺប្រភេទម៉ូតូស្គូពីពាក់ស្លាកលេខភ្នំពេញ 6GL 95និង35បាទនេះអូគប់ទៅអូនស្រីពីអ្នកហ្នឹងមកអូនមកមកសួរទីមកអូនមិនដែរមួយនេះហ្នឹងមិនដែរកាប់មកមកដាប់ជើងខ្ញុំជុំគ្នានឹងគាត់ជីតើឃើញទិញបាយគាត់ទិញបាយណាហ្នឹងអត់ទិញបាយគាត់នេះគាត់ចាំមុខមួយណានេះអ្នកគាត់ចាំឯងបងតែទៅអូនស្រីអូនស្រីចាំឯងបាទអត់ដឹងអត់ចាំចាំភិនភាកម៉ូតូឯងដឹងថាTTR តើអោប៉ាប៉ាមុនពេលកាលហ្នឹងអូនណាមានគំនុំមានគុំគួនជាមួយពួកក្រុមហ្នឹងអត់បាយបាយម្ដុំណាអូនបាយម្ដុំណាពួកគាត់នេះដឹងមកដែរច្រើនអត់ទៅត្រូវត្រូវអូនឯងមិនបើទៅត្រូវជើងបាទអឺមកគេមកគេពួកគាត់ទៅទៅដកបោកមកកាប់អណៃទៅប្រមាណម្ដុំណាអូនវាយម្ដុំណាទៅប៉ះទៅឡាឡាទៅប៉ះទៅប៉ះប៉ះម្លាំងមកវាយបតុំហ្នឹងអឺដេញតវាយដល់សាដេប៉ូដេញបាយដល់សាដេប៉ូបាទអូហើយជើងទេអាហ្នឹងដួលឬទៅមកវាវាយត្រូវហ៎ដកដកដាក់កាប់អានឯងមុខគាត់ទុំណាស់កាប់គេគាត់គ្នាចឹងអូអានឹងក្រុមមានក្រុមចឹងអូនក្រុមមកយេខ្ញុំមិនដឹងណាលឺតែសេកសេកសេកយ៉ាងឡាលីហាលលីហាលអូវាស្រីថាអញឡាលីហាលឬក៏មិនអូអូចឹងពួកនឹងធីឌីអូឬក៏មិនខ្លួនឯងដឹងបើចាំម៉ូតូពណ៌គូពីពណ៌ពណ៌គេមិនអូច្បាស់អត់ច្បាស់ដាក់ពាក្យបណ្ដឹងផ្លែតមកអូអកតែអូនមកម៉ែឡងមកដល់ទៀងអូត្រូវជើងត្រូវជើងឆ្វេងហ្នឹងហោមណាអាហ្នឹងយកគេកាប់អាហ្នឹងជើងកាឡាហ្នឹងយកកាឡាហ្នឹងគប់ទៅលើណាយគប់ហើយអឺមុនពេលកាឡាហ្នឹងចេញមកពីណាឈ្មោះណាអូនគាត់ក្រោយទេមកមកដល់ផ្ទះគាត់ទៅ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 ឯក្រុមជំនាញរបស់នេះ5 5 10នាក់ជាងហើយមានមានតែបផទេតែចាំម៉ូតូច្បាស់គេគឺស្គប់ពីពណ៌កាឈូកហ្នឹងអូអត់ដបងដបងកាប់ឲ្យត្រូវសងសានឯងអោនផត់ទៅបានត្រូវជើងណាស់ទៅអូអូខេឥឡូវចូលក្នុងផត់ទៅពេលវាយហ្នឹងវាត្រែកអីថាម៉េចថាម៉េចមានមានអីហ្នឹងខ្ញុំខ្ញុំយំបាទអឺប្រិមត្តជនបាទនេះគឺជាប្រិមត្តធំគឺជួយក្នុងក្រុមមួយក្រុមទៀតត្រូវបានក្រុម TTR ហ្នឹងកាប់យកការឡានហ្នឹងគឺវាយទៅលើពួកគាត់បណ្ដោយរើរបួសត្រូវជើងបងប្អូនស្រីខាងលើហើយបងប្អូនខាងអ្នកជំនះដុំហ្នឹងគឺមកដាវប៉ុន្តែគឺអោនផត់សំដងលោកខាងមែនឥឡូវគឺធ្វើដំណើរដល់ប៉ុននគរបាលរដ្ឋបាលសកលទិសាអរគុណប៉ុន្មានតែជួយអ្នកទស្សនាតាមរយៈអង្គភាពព័ត៌មានស៊ី07ខ្ញុំបាទសម្រាប់ផ្លាសូមធ្វើការបិទបញ្ចប់ការឡាយសូមអរគុណសូមគោរពលាប្រ